ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកនិយាយរឿងអឺអ្នកគ្រូគាត់យកសភៅវាយក្បាលកូនសិស្សកាប់ពិតទៅអ្នកគ្រូគាត់យកសភៅវាយក្បាលកូនសិស្សហ្នឹងគឺវាយហ្នឹងដោយទឹកមុខញញឹមហើយកូនសិស្សដែលត្រូវគ្រូវាយហ្នឹងក៏សើចធម្មតាដែរការពិតវាមិនមែនជារឿងធំដុំអីទេយើងដូចថាយើងកុំកុំផ្សែងពូតជាដុំផ្លុំឆេះជាភ្លើងណាយើងកុំធ្វើអញ្ចឹងរឿងវាដល់ថ្នាក់ហ្នឹងទេហើយនាំគ្នាខមមិនជេរគ្រូអីឡើងខ្លាំងសម្បើមម៉េះយើងអត់ទាន់ដឹងព័ត៌មានថាយ៉ាងម៉េចយ៉ាងម៉ាទេយើងកុំចេះតែជេរហើយជេរហ្នឹងមិនជេរធម្មតាជេរសាហាវសាហាវដៀលផងជេរផងកាប់ពិតណាខ្ញុំដែលបានមកធ្វើគ្រូនេះគឺដោយសារគ្រូវាយក្បាលខ្ញុំដែរនេះគ្រូវាយតែមួយនេះគ្រូវាយក្បាលតែម្ដងណាយកសភៅវាយក្បាលម្ដងហើយខ្ញុំបានធ្វើគ្រូហើយបើសិនតែវាយក្បាល3 4ដងខ្ញុំមិនមែនធ្វើត្រឹមគ្រូទេអាចធ្វើចវាយស្រុកចវាយខេត្តក៏ថាបានដែរដោយសារអីហេតុអីបានគ្រូវាយក្បាលខ្ញុំហើយខ្ញុំរៀនចេះខ្ញុំនិយាយជាការពិតមិនមែនលើកយកមកនិយាយឲ្យតែបានជាប់សាច់រឿងទេកាលហ្នឹងខ្ញុំរៀនថ្នាក់ទី2ថ្នាក់ទី2ហើយពេលហ្នឹងធ្វើចំណោទហើយខ្ញុំធ្វើអត់ត្រូវទេដោយសារខ្ញុំអត់ចេះសូត្រមេលេខដល់ពេលអញ្ចឹងធ្វើចំណោទខុសហើយបានបន្ទុក3ពេលគ្រូហុចសភៅមកអញ្ចឹងហុចសភៅអញ្ចឹងខ្ញុំក៏ទទួលគ្រូវាយអញ្ចឹងទៅហើយហើយហេតុអីបានជាខ្ញុំខំរៀនដោយសារអីដោយសារគ្រូវាយខ្ញុំខ្មាស់គេខ្ញុំខ្មាស់គេខ្ញុំក៏មកផ្ទះវិញខ្ញុំទិញមេលេខនឹងឡើងចាំហើយមេលេខខ្ញុំចាំដល់រាល់ថ្ងៃខ្ញុំអាយុប៉ុណ្ណឹងគឺនៅចាំរហូតមេលេខពីមេ2ដល់មេ9ឲ្យខ្ញុំសូត្រមេម៉ាក៏បានដែរនេះខ្ញុំចាំរហូតដោយសារគ្រូខ្ញុំវាយហ្នឹងហើយខ្ញុំមិនដែលខឹងគាត់ទេមានតែអរគុណនឹកគុណដល់គាត់រហូតអរគុណគាត់ដែលបានវាយធ្វើឲ្យខ្ញុំហ្នឹងភ្ញាក់ខ្លួនថាខ្លួនឯងល្ងងហើយគ្រូវាយទៅខ្មាស់គេខ្ញុំក៏ខំរៀនមកហើយលោកគ្រូខ្ញុំដែលវាយខ្ញុំហ្នឹងមិនវាយដោយទឹកមុខញញឹមដូចអ្នកគ្រូវាយក្នុងវីដេអូឯណាគឺគាត់ខឹងគាត់ខឹងខ្ញុំមិនខំរៀនខឹងខ្ញុំមិនចេះបានគាត់វាយបន្ទាប់ពីគាត់វាយមកខ្ញុំខ្មាស់គេហើយខ្ញុំខំរៀនខ្ញុំរៀនបកែរហូតដល់សប្តាហ៍ថ្ងៃហើយបើគ្រូមិនវាយខ្ញុំទេស្មាខ្ញុំរៀនបកែខ្ញុំប្រកាសជារៀននៅបាតថ្នាក់រហូតហើយខ្ញុំមិនគាំទ្រឲ្យគ្រូវាយក្បាលសិស្សទេប៉ុន្តែខ្ញុំសូមឲ្យអ្នកខមមិនហ្នឹងខមមិនដោយមានសុជីវធម៌ផងកុំជេរកុំដៀលអាក្រក់ពេកយើងមិនទាន់ដឹងថាសាច់រឿងហ្នឹងវាយ៉ាងណាទេថាគ្រូវាយក្បាលសិស្សគ្រូខុសហើយចុះអ្នកខមមិនជេរដៀលគ្រូអាក្រក់ហ្នឹងត្រូវមែនពាក្យល្អៗមកកណោមិនក៏មិនយកមកខមមិនមិនក៏ខមមិនពាក្យចឹងចឹងគេអ្នកចេះអ្នកដឹងអីអ្នកត្រូវអីហេតុអីក៏ខមមិនពាក្យអាក្រក់ម្លេះបើយើងចង់ឲ្យគ្រូកែបើយើងមិនពេញចិត្តនឹងការវាយក្បាលកូនរបស់គ្រូយើងគ្រាន់តែខមមិនថាអ្នកគ្រូសូមកុំវាយក្បាលអីវាយត្រង់ណាក៏បានដែរប្រាប់តែប៉ុណ្្នឹងគ្រូគេដឹងហើយមិនបាច់ចាំជេរចាំដៀលទេយើងជាខ្មែរដូចគ្នាទេយកពាក្យល្អៗយកមកនិយាយកុំយកពាក្យអាក្រក់ពេកពាក្យល្អៗក៏គ្រូចេះស្ដាប់ដែរដូចជាថាអ្នកគ្រូគួរកុំវាយក្បាលសិស្សអីវាយកន្លែងផ្សេងបានអីចឹងចឹងទៅហើយតាមពិតដឹងរឿងគឺអ្នកគ្រូគាត់បានសួរសិស្សហើយថាគាត់ត្រូវវាយនឹងឲ្យគាត់វាយកន្លែងណាឲ្យសិស្សជ្រើសរើសដោយខ្លួនឯងឲ្យវាយក្បាលវាយខ្នងឬក៏វាយគូតឬក៏វាយដៃអញ្ចឹងណាអញ្ចឹងសិស្សហ្នឹងគាត់ជ្រើសយកឲ្យវាយក្បាលគាត់គឺគាត់អ្នកជ្រើសដោយខ្លួនឯងទេហើយគ្រូក៏វាយទៅហើយក្នុងឱកាសនេះដែរខ្ញុំក៏សូមសំណូមពរដល់អ្នកគ្រូក្នុងវីដេអូក្តីអ្នកគ្រូលោកគ្រូទូទាំងប្រទេសក្តីសូមកុំបាក់ទឹកចិត្តដោយសារការខមមិនតេះដៀលនៅក្នុង Facebook នឹងអីព្រោះអ្នកល្អៗក៏មានខមមិនមកច្រើនដែរអញ្ចឹងយើងកុំបាក់ទឹកចិត្តស៊ូទាំងអស់គ្នាបើយើងបាក់ទឹកចិត្តតើកូនទំពាំងរបស់យើងនេះបានអ្នកណាបង្រៀនអញ្ចឹងយើងត្រូវស៊ូដើម្បីប្រទេសជាតិយើងទាំងអស់គ្នាគឺប្រទេសជាតិយើងកំពុងតែត្រូវការយើងយើងមិនត្រូវបាក់ទឹកចិត្តទេបើយើងបាក់ទឹកចិត្តតើកូនចៅចំនួនក្រោយរបស់យើងនឹងនឹងទៅជាយ៉ាងណាខ្ញុំគិតថាអ្នកខមមិនទាំងអស់នោះគឺដោយសារគាត់មិនបានគិតគូរវែងឆ្ងាយដោយសារគាត់មិនយល់ចិត្តគ្រូមិនដឹងថាគ្រូមានចិត្តមានបេះដូងយ៉ាងណាស្រឡាញ់សិស្សប៉ុណ្ណាពេលដែលឃើញសិស្សខូចអនាគតមួយគ្រូខូចចិត្តជាងឪពុកម្ដាយគេទៀតគឺខូចចិត្តខ្លាំងណាសោកស្ដាយខ្លាំងណាស់ មិនចង់ឲ្យសិស្សក្លាយជាមនុស្សអាក្រក់សូម្បីតែម្នាក់បើគ្រូបង្រៀនខិតខំបង្រៀនឲ្យកាន់តែខ្លាំងនឹងកាត់បន្ថយអ្នកខមមិនជេរដៀលនឹងម្ដងបន្តិចម្ដងបន្តិចរហូតតតែអស់មិនយូរប៉ុន្មានគឺអស់អ្នកខមមិនបែបហ្នឹងហើយព្រោះថាគាត់ចេះដឹងគាត់ចេះដឹងគាត់យល់ចិត្តគ្រូដឹងថាគ្រូនឹងធ្វើដើម្បីអីវាយដើម្បីអីជេរដើម្បីអីពេលខ្លះបើសិនជាសិស្សនឹងមិនគួរឲ្យស្រឡាញ់គឺមិនបាច់ជេរមិនបាច់វាយទេដើរចេញឲ្យឆ្ងាយបាត់ហើយតែដោយថាស្រឡាញ់ក៏សុកចិត្តជេរដឹងតែជេរដឹងតែវាយដឹងតែវាខុសហើយសុកចិត្តខុសខ្លួនឯងគេលោថាការស្ដីការជេររបស់យើងទៅវាធ្វើឲ្យគាត់កែខ្លួនឱកាសនេះដែរខ្ញុំក៏សូមសំណូមពរដល់លោកគ្រូអ្នកគ្រូទាំងអស់ដែលបង្រៀនមុខវិជ្ជាដែលតាក់ទងនឹងការរៀនគួរដល់រៀនគួរបានចេះណាបើសិនជាសិស្សនឹងគាត់ក្រីក្រគាត់សុំគាត់ក្រីក្រគួរកុំយកលុយអីហើយកូនសិស្សក៏អញ្ចឹងដែរពេលដែលអត់លុយមកប្រាប់គ្រូទៅថាអ្នកគ្រូខ្ញុំអត់មានលុយទេខ្ញុំអត់មានលុយបង់ទេខ្ញុំសុំរៀនផងអញ្ចឹងណាហើយខ្ញុំគិតថាលោកគ្រូអ្នកគ្រូភាកច្រើនគឺសុទ្ធតែចិត្តល្អទេឲ្យតែសុំគាត់គាត់ជាឲ្យហើយ